បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Sage TV YouTube Channel នៅក្នុងថ្ងៃនេះខ្ញុំចង់និយាយអំពីអារម្មណ៍ក្នុងការដើរព្រៃម្នាក់ឯងហើយនេះគឺជាវីដេអូដែលខ្ញុំងូតទឹកប្រឯងនៅកណ្ដាលព្រៃភ្នំមានទឹកអូរជ្រៅកន្លែងខ្លះក៏ជ្រៅកន្លែងខ្លះរាក់វាជាកន្លែងដែលគួរឲ្យខ្លាចមិនថាអ្នកភូមិដែលរស់នៅទីនេះឬក៏អ្នកក្រុងអីគឺសិតសឹងតែមិនងាយមានអ្នកដែលហ៊ានមកតែឯងហើយងូតតែឯងទេដោយអ្នកខ្លះគេខ្លាចខ្មោចទឹកព្រាយទឹកឬក៏អារម្មណ៍ខ្លាចវាធ្វើឲ្យយើងស្រមើស្រមៃថាទឹកនឹងមានពស់ទឹកនឹងមាននាគទឹកនឹងមាននិយាយទៅគឺគិតតែពីរឿងធ្វើម៉េចឲ្យខ្លាចចុះហេតុអ្វីបានជាខ្ញុំមិនខ្លាចហើយហ៊ានងូតទឹកនៅកណ្ដាលព្រៃភ្នំបែបហ្នឹងតែឯងគឺខ្ញុំអត់ដឹងនិយាយថាម៉េចទេដោយសារខ្ញុំគិតថាវាមិនមានអីគួរឲ្យខ្លាចពីតូចខ្ញុំក៏ធ្លាប់ងូតទឹកអញ្ចឹងម្នាក់ឯងដែរដោយប៉ុន្តែខ្ញុំ move ទៅនៅវត្ត in the city ហ្នឹងវាតាំងពីខ្ញុំអាយុ10ឆ្នាំអញ្ចឹងហើយគឺអត់សូវសឹងថា 4-10 ឆ្នាំអីមិនបានងូតទឹកក្នុងព្រៃអញ្ចឹងដល់ពេលដែលបានងូតទឹកអញ្ចឹងគឺខ្ញុំសប្បាយចិត្តហើយក៏អត់មានអារម្មណ៍ខ្លាចដែរនឹងឲ្យសប្បាយចិត្តពេញចិត្តខ្ញុំងូតនឹងអាចចូល1ម៉ោងទៅ2ម៉ោងគ្រាន់ថាអត់បានថតអីទាំងអស់ទេគ្រាន់ថតខ្លះហើយជាទូទៅក៏មិនមែនងូតទឹកអីបរហាញសាច់បរហាញអីដែរបើសិនជាមានមនុស្សវិញប៉ុន្តែអារម្មណ៍ពេលហ្នឹងគឺទៅតែឯងហើយកន្លែងហ្នឹងវាអត់មានមនុស្សចឹងអារម្មណ៍វាហាក់ដូចជាកន្លែងហ្នឹងវាជាកន្លែងរបស់យើងផ្ទាល់យើងចង់ដោះអាវយើងចង់ស្រាតខោយើងចង់និយាយអីគឺបែបថាអត់មានមនុស្សអត់មានអ្នកណាមើលឃើញយើងលើកលែងតែសត្វបក្សីអ្នកតាព្រៃភ្នំរុក្ខទេវតាអីដែលនៅហ្នឹងគេមើលឃើញតែក៏ខ្ញុំក៏មិនន័យថាខ្ញុំចូលចិត្តរស់នៅបែបហ្នឹងប៉ុន្តែវាធម្មតាទេយើងចូលចិត្តរស់នៅបែបហ្នឹងយើងក៏ចូលចិត្តលុយយើងក៏ត្រូវការធ្វើការងារដើម្បីមានលុយផងដែរហើយក៏គ្មានការងារនៅកន្លែងហ្នឹងដែលអាចឲ្យយើងរកលុយបានអញ្ចឹងអារម្មណ៍ចូលចិត្តហ្នឹងគឺពេលដែលខ្ញុំទៅជួបឬក៏បានងូតទឹកបែបធម្មជាតិហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្លួនឯងហ្នឹងបានផ្សារភ្ជាប់រាងកាយមួយហ្នឹងទៅនឹងចក្រវាលបានទទួលធម៌ពលអំពីធម្មជាតិធ្វើឲ្យមានអារម្មណ៍ស្រស់ស្រាយដែលពិបាកនឹងបរិយាយគឺថាអ្វីដែលយើងបរិយាយទៅអ្នកផ្សេងដែលគេគ្មានអារម្មណ៍បែបហ្នឹងក៏គេក៏មិនយល់អាចថាយើងជាមនុស្សឈួតមនុស្សបែកឆ្វេងហ្នឹងហើយចុះហេតុអីបានជាខ្ញុំនៅធ្វើវីដេអូបើសិនជាដឹងថាមានអ្នកគិតបែបហ្នឹងដែលខ្ញុំធ្វើវីដេអូនេះខ្ញុំគិតថាអាចនឹងមានអ្នកខ្លះដែលគេចូលចិត្តធម្មជាតិស្រឡាញ់ធម្មជាតិគេក៏ចង់សាកថាមួយទឹកក្នុងព្រៃម្នាក់ឯងហ្នឹងវាមានអារម្មណ៍យ៉ាងម៉េចសម្រាប់ខ្ញុំគឺខ្ញុំបានយកឈ្នះភាពភ័យខ្លាចកន្លែងហ្នឹងបានហើយអញ្ចឹងខ្ញុំគ្រាន់តែធ្វើវីដេអូបង្ហោះទៅក្រែងលោមានអ្នកដែលគេគិតចង់មកងូតបែបហ្នឹងគេចង់សាកមើលថានៅពេលដែលមុជទឹកក្នុងព្រៃម្នាក់ឯងវាខ្លាចអារម្មណ៍ខ្លាចហ្នឹងតើគេអាចយកជំនះវាបានអត់ហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំធ្វើហ្នឹងទី1គឺខ្ញុំចូលចិត្ត
ចូលចិត្តងូតទឹកទឹកជ្រោះទឹកអូនិយាយទៅនៅពេលដែលយើងបានងូតទឹកជ្រោះទឹកអូដូចខ្ញុំនិយាយពីខាងដើមនេះវាប្រៀបដូចជាយើងនឹងឯងបានផ្សារភ្ជាប់រាងកាយរបស់យើងនឹងទៅជាមួយនឹងចក្រវាលយើងនឹងឯងបានទទួលធម្មពលអំពីចក្រវាលធ្វើឲ្យយើងគេងលក់ស្រួលកាត់បន្ថយនៅ stress អីបានច្រើនអញ្ចឹងក្នុងវីដេអូហ្នឹងគឺខ្ញុំសូមនិយាយតែប៉ុណ្ណឹងនឹងឲ្យសូមបញ្ចប់តែប៉ុណ្ណឹងហើយឲ្យអ្នកទាំងអស់គ្នាទៅស្ដាប់សំឡេងស៊ីនខ្លះ Oh I'm alone in the forest look at that it's beautiful fact everybody how to call fact in English it's fact it's wide like a wide fact oh my goodness oh my oh my god oh that's amazing oh I know I'm black than such wow for me